សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ CGD Anime ថ្ងៃនេះមកតឡមកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនៅវីដេអូថ្មីដូចថ្ងៃនេះផងដែរខ្ញុំនឹងមកសម្រាប់នៅសាច់រឿង Anime ថ្មីមួយរឿងទៀតហើយដែលមានចំណងជើងថាត្រូវបានគេបណ្ដេញចេញពីក្រុមអ្នកក្លាហានអញ្ចឹងមុនពេលដែលឈានចូលទៅកាន់ការសម្រាយនៃសាច់រឿងរបស់ខ្ញុំអីអ្នកទាំងអស់គ្នាកុំភ្លេចចុច Like Subscribe និងបើកសញ្ញាកណ្ដឹងឲ្យមានម្នាក់មួយផងដែរហើយមានក៏សូមនិយាយទៅជាមួយនឹង Telegram មួយដែលនៅក្នុងនោះគឺមានរឿងតុងហោច្រើនខ្លាំងមែនទែនអញ្ចឹងសម្រាប់អ្នកគ្នាយើងណាដែលក៏ចូលចិត្តមើលរឿងតុងហោអីគឺត្រូវមកតែម្ដងដោយសារតែក្រុម Telegram នឹងគឺបញ្ចូលសម្លេងជាភាសាខ្មែរគ្នាយើងអញ្ចឹងឲ្យគ្នាយើងគ្រាន់តែ scan ចូលទៅមើលទៅគឺអត់មានកាត់ថ្លៃនោះទេឥឡូវនេះកុំឲ្យខាននៅពេលវេលាយើងយូរអីយើងចូលរួមទស្សនានៃសាច់រឿងយើងទាំងអស់គ្នាតែម្ដងដែលផ្ដើមនៃសាច់រឿងរបស់យើងឡើងមកហ្នឹងក៏បានឃើញថាមានអ្នកក្លាហានកាន់ដើមម្នាក់ដែលគាត់បានសម្លាប់ monster នៅទីនោះហើយយើងក៏បានឃើញកំទេចជាច្រើនដែលបានធ្លាក់នៅទីនេះផងដែរហើយគាត់ក៏បាននិយាយឡើងថាមើលទៅតាមកម្លាំងដៃរបស់គាត់ហ្នឹងគឺវាមិនអន់ប្រមាណនោះទេប៉ុន្តែបើជាមានជនតូចតាចខ្លះថាគាត់គឺជាមនុស្សកាកកំសាកទៅវិញមើលទៅវាមិនស្មើភាពតទៅសោះហើយបន្ទាប់មកយើងក៏បានឃើញថាមាននៅពួក monster ជាច្រើនដែលបានធ្វើដំណើរមកដល់ទីនេះហើយវាចំពេលល្អខ្លាំងមែនទែនដោយសារតែគាត់ពេលនេះកំពុងតែចង់សាកមន្តអាគមថ្មីរបស់គាត់នឹងឯងបន្ទាប់មកទៀតក៏បានចាប់ផ្ដើមប្រើប្រាស់នៅធម្មពលសៀលដើម្បីការពារខ្លួនរបស់គាត់ផងដែរបន្ទាប់មកទៀតក៏ចាប់ផ្ដើមប្រើជាមួយនឹងធម្មពលរបស់គាត់បន្ថែមទៀតដើម្បីបញ្ចូលទៅក្នុងដាវរបស់គាត់ដើម្បីបង្កើនប្រសិទ្ធភាពក៏ដូចជាកម្លាំងដាវរបស់គាត់នឹងអាចវាយប្រហារបានលឿននិងរហ័សទាន់ចិត្តនឹងឯងបន្ទាប់មកទៀតគាត់មិនចាំយូរបន្តទៀតនោះទេក៏បានប្រើលឿនយ៉ាងលឿនរបស់គាត់ស្ទុះទៅវាយប្រហារទៅកាន់ពួក monster ទាំងអស់នោះម្ដងមួយយ៉ាងស៊ីផុយតែម្ដងបន្ទាប់មកក៏បានប្រើនៅធម្មពលដាវរបស់គាត់មួយកាប់តែមួយកំបិតតែប៉ុណ្ណោះធ្វើឲ្យ monster នោះគឺដាច់ខ្លួនជាពីរតែម្ដងប៉ុន្តែនៅពេលដែលគាត់បានធ្វើការវិបហាបន្តទៀតនោះក៏បានរកឃើញចំណុចខ្សោយរបស់ស៊ីលការពីមួយនេះដែលគាត់បានកត់សម្គាល់ឃើញថាស៊ីលការពីមួយនេះក៏ដូចជាកម្លាំងរបស់ពួកវានឹងគឺអាចប្រើបានត្រឹមតែរយៈពេល3នាទីតែប៉ុណ្ណោះឆ្នេះហើយបន្ទាប់ពី3នាទីក្រោយគឺវានឹងរលត់ទៅវិញហើយដែលធ្វើឲ្យពួកវាគឺបាត់បង់នឹងឯងអញ្ចឹងហើយគឺមិនអាចប្រើវាបានបន្តទៀតនោះទេបន្ទាប់មកទៀតក៏ចាប់ផ្ដើម start up វាម្ដងទៀតដែលចង់ប្រើធម្មពលមួយនឹងបង្កើនសមត្ថភាពរបស់គាត់ម្ដងទៀតនឹងឯងនៅពេលនេះគឺពេលដែលគាត់បានប្រើប្រាស់នូវសមត្ថភាពនឹងម្ដងទៀតចូលទៅវាប្រហារនោះគាត់ចាប់ផ្ដើមករណីរបស់វាដោយពេលវេលារបស់វាគឺរៀងខ្លីបន្តិចពិតមែនប៉ុន្តែគាត់នឹងព្យាយាមប្រើវាឲ្យអស់ពីសមត្ថភាពបន្ទាប់មកនៅសល់រយៈពេលត្រឹមតែ3នាទីនោះទេគាត់ក៏ចាប់ផ្ដើមគ្រប់គ្រងស្ថានភាពវាឲ្យទាន់ស្ថានភាពរបស់គេបន្ទាប់មកគាត់ក៏ចាប់ផ្ដើមចូលទៅវាប្រហារពួក monster ទាំងអស់នោះមួយកំបិតដាច់ខ្ទេចខ្ទីតែម្ដងដោយគាត់យល់ឃើញថាប្រសិនបើគាត់សល់នាទីតិចក៏ដោយប៉ុន្តែនៅពេលដែលគាត់ចេះគ្រប់គ្រងស្ថានភាពនោះគឺគាត់អាចសំណត់សត្រូវបានយ៉ាងងាយស្រួលខ្លាំងមែនទែនដោយវាគឺមានពិបាកសម្រាប់គាត់នោះទេប៉ុន្តែបើសិនបើគាត់មិនចេះគ្រប់គ្រងស្ថានភាពរបស់គេនោះទេប្រកាសណាស់មិនអាចសម្រាប់ទៅកាន់សត្រូវបាននោះឡើយថែមទាំងនាំទុកដាក់ខ្លួនឯងថែមទៀតផងបន្ទាប់មកសាច់រឿងរបស់យើងក៏បានបង្ហាញឲ្យឃើញថាមាននៅបរិបមួយក្រុមដែលកំពុងតែឆ្លុះប្រកែកគ្នានៅពេលនឹងឯងដោយសារតែបរិសលើម្នាក់នោះដែលមានឈ្មោះថាអេរិចនឹងគឺគេមិនព្រមឡើយដោយសារតែតួឯករបស់យើងនឹងគឺគាត់កម្លាំងខ្សោយពេកព្រមទាំងកម្លាំងអ្វីៗនឹងក៏វាគ្មានដែរសមត្ថភាពក៏កាកថែមទៀតផងដូច្នេះហើយគេមិនចង់ឲ្យនៅក្រុមរបស់គេនោះទេសម្បីតែកញ្ញាអូនខ្ជិលជួយម្នាក់នេះក៏គេបាននិយាយដែរថានិយាយឲ្យត្រង់ទៅគឺសមត្ថភាពរបស់គេនឹងគឺវាអន់ខ្លាំងពេកនឹងឯងបើជាពួកគេមិនចង់ឲ្យនៅនឹងឯងហើយបរិសម្នាក់ទៀតនៅក្បែរនោះក៏គាត់និយាយផងដែរថាឯងគ្រាន់តែជាបន្ទុកមួយតែប៉ុណ្ណោះបើសិនជាឯងនៅក្រុមរបស់គេដូច្នេះហើយបានជាគេមិនចង់ឲ្យគាត់នឹងនៅក្រុមរបស់គេនឹងឯងហើយយើងក៏បានឃើញថា Oliver ដែលជាបរិសសង្ហាដែលស្រីសេណាឃើញក៏តាមស្នេហ៍របស់គេដែរនោះក៏គាត់បាននិយាយដែរថាតួឯករបស់យើងគឺវាខ្វះសមត្ថភាពខ្លាំងពេកដូច្នេះហើយបានជាគាត់មិនចង់ឲ្យនៅក្រុមរបស់គាត់នោះទេគាត់មានតែស្នើសុំឲ្យតួឯករបស់យើងគឺចាកចេញពីក្រុមរបស់គាត់តែម្ដងទៅបន្ទាប់មកដែលធ្វើឲ្យតួឯករបស់យើងនឹងក៏គាត់ភាំងខ្លាំងមែនទែនដែលគាត់មិននឹកស្មានថា Oliver នឹងគឺគេនិយាយអញ្ចឹងដាក់មកកាន់គាត់នោះទេដោយសារតែការពីក្មេងនឹងពួកគេទាំងពីរនាក់គឺជាមិត្តភ័ក្តិនឹងគ្នានឹងឯងហើយគាត់បានបង្កើតក្រុមមួយនេះតាំងពីនៅតូចតែម្ដងហើយក្រុមរបស់ពួកគេដែលបានបង្កើតឡើងនឹងគឺមានត្រឹមតែរយៈពេលប្រហែលឆ្នាំនោះទេគឺមានឥទ្ធិពលខ្លាំងមែនទែនថែមទាំងឡើងដល់កម្រិតថែមទៀតផងហើយក្រុមរបស់ពួកគេនឹងគឺបានវិបហាទៅខាងប៉ែកខាងត្បូងនឹងគឺជាច្រើនសារទៅហើយរហូតដល់មានរយៈពេល94ដងឯណោះហើយក្រុមរបស់ពួកគេគឺជាក្រុមមួយដែលធ្វើឲ្យប្រជាជននឹងគឺគេចូលចិត្តនឹងស្រឡាញ់គ្រប់ខ្លាំងមែនទែនដោយសារតែក្រុមរបស់គេនឹងគឺខ្លាំងក្លាយកតែមែនទែនតែម្ដងគេវាយដល់ទីណាក៏គេមិនដែលចាញ់នោះដែរអញ្ចឹងហើយបានជាប្រជាជនតែងតែដាក់រហស្សនាមថាក្រុមជាវីរៈបុរសដែលទទួលចំណាប់អារម្មណ៍ខ្លាំងជាងគេបំផុតនៅក្នុងទ្វីបខាងត្បូងមួយនឹងឯងហើយតួឯករបស់យើងក៏គឺបាននិយាយថាវាមែនហើយសមត្ថភាពរបស់គាត់នឹងគឺវាពិតជាអន់យកតែមែនតែម្ដងដែលធ្វើឲ្យក្រុមរបស់គាត់នឹងមិនអាចទទួលយកគាត់បានបន្តទៀតនោះទេអញ្ចឹងហើយគាត់ក៏គ្មានជំរឿអ្វីក្រៅពីដើរចេញនោះដែរហើយនៅពេលនោះ Oliver គេក៏បាននិយាយថាបើសិនជាគាត់ទុកគេនៅបន្តទៀតនោះហាក់បីជាពួកគាត់នឹងកំពុងតែរំលងសារៈសំខាន់មួយអញ្ចឹងវាអាចគឺបំផ្លាញក្រុមរបស់គាត់ទាំងមូលតែម្ដងដោយសារតែគាត់ម្នាក់ឯងនឹងឯង
ហើយនៅពេលនោះក៏បាននិយាយថានៅក្នុងអំឡុងពេលដែលបេសកកម្មរបស់គាត់ប្រមាណខែមុនក្រុមជាមួយនឹងក្រុមរ៉េងអេសនោះពួកគេបានសហការគ្នាប៉ុន្តែនៅពេលនោះក៏បានឃើញថាការគ្រប់គ្រងក៏ដូចជាការការពាររបស់តួឯកប្រុសរបស់យើងនឹងគឺវាអន់យូរតែមែនទែនតែម្ដងមិនអាចការពារក្រុមរបស់ពួកគេបាននោះទេដែលជាហេតុធ្វើឲ្យក្រុមរបស់ពួកគេគឺមានសមាជិកខ្លះនឹងគឺបានបាត់បង់ជីវិតថែមទៀតផងហើយដោយសារតែមូលហេតុនេះហើយបានជាគាត់គិតថាកម្លាំងរបស់តួឯកប្រុសរបស់យើងនៅក្នុងការការពារនឹងគឺវាអន់ដល់កម្រិតណាបន្តមកតួឯករបស់យើងនឹងក៏គាត់បាននិយាយថាវាពិតណាស់ដោយសារតែកម្លាំងការពាររបស់គាត់នឹងគឺវាពិតជាខ្សោយមែនដោយសារតែគាត់នឹងគឺវាមានជំនាញទៅខាងដាវតែប៉ុណ្ណោះមិនមែនជំនាញខាងការពារណានៅពេលនោះក៏ស្រាប់តែអេរិចនឹងគឺគេបានកាត់សម្ដីទៅកាន់តួឯកប្រុសរបស់យើងតែម្ដងដែលគេបាននិយាយថាការនោះឯងនឹងគឺអន់ខ្លាំងមែនទែនអញ្ចឹងហើយបានជាឥឡូវនេះឯងបានផ្លាស់ប្ដូរជំនាញរបស់ឯងទៅវិញអញ្ចឹងហើយការផ្លាស់ប្ដូរជំនាញរបស់ឯងនឹងគឺវាតាក់ទងជាមួយនឹង Oliver ដោយសារតែកម្លាំងរបស់ឯងវាអន់ជាង Oliver ទើបឯងនឹងផ្លាស់ប្ដូរជំនាញរបស់ឯងបែបនេះហើយកញ្ញាម្នាក់នោះក៏បាននិយាយថាវាពិតជាប្រកបណាស់នៅក្នុងរឿងមួយនេះសមត្ថភាពឯងក៏នៅតែអន់ដដែលបើទោះបីជាឯងនឹងផ្លាស់ប្ដូរជំនាញឲ្យខ្លាំងជាង Oliver ប្រហែលលានដងក៏ដោយប៉ុន្តែឯងកាគឺនៅតែកាគ្មានសិទ្ធិអីមកតវ៉ាជាមួយនឹងពួកគេនោះទេបន្តមកតួឯករបស់យើងគាត់គឺបាននិយាយថាដោយសារតែក្រុមរបស់ពួកគេគឺខ្វះអ្នកការពារក៏ដូចជាហៅថាខ្វះអ្នក support នឹងឯងទើបគាត់ស្ម័គ្រចិត្តក្នុងការផ្លាស់ប្ដូរមនោគមរបស់គាត់ផ្ទាល់ខ្លួនតែម្ដងនិយាយទៅគាត់សុខចិត្តផ្លាស់ប្ដូរខ្លួនឯងដើម្បីក្រុមរបស់គាត់មិនមែនមានន័យថាសុខគាត់ទៅផ្លាស់ប្ដូរអញ្ចឹងនោះទេនៅពេលនោះ Oliver គេក៏បាននិយាយថាឥឡូវនេះគឺគេបានរកអ្នកជំនួសអ្នក support នឹងជំនួសគេបានហើយដូច្នេះហើយគេសុំទោសផងដែលមិនអាចទទួលយកគេបន្តទៀតបាននោះទេប៉ុន្តែគាត់គឺពិតជាគ្មានជំរឿសពិតមែនដោយសារតែតួឯករបស់យើងនឹងកម្លាំងរបស់គាត់គឺវាខ្សោយខ្លាំងពេកហើយប្រសិនបើគាត់នៅតែបន្តយកទទួលយកតួឯករបស់យើងបន្តទៀតនោះក្រុមរបស់គាត់ច្បាស់ណាស់ប្រកាសជាបរាជ័យជាមិនខាននោះទេគឺមិនអាចយកឈ្នះនរណាម្នាក់នៅក្នុងចំណោមរបស់ក្រុមគេផ្សេងទៀតនឹងធ្វើឲ្យក្រុមរបស់គាត់កាន់តែអត់ឱនថែមទៀតផងនៅពេលនោះកញ្ញាម្នាក់នេះគេក៏បាននិយាយបន្ថែមលបយថែមទៀតផងដែរថាក្រុមរបស់គេគឺជាក្រុមវរៈបរោះអញ្ចឹងហើយគឺត្រូវតែបន្តដំណើរទៅមុខបន្តទៀតគឺមិនអាចគាំងស្ញែងទៅបែបហ្នឹងនោះទេហើយក៏មិនអាចយកមនុស្សដែលអត់កំណត់ក៏ដូចជាគ្មានកម្លាំងអ្វីសោះនឹងមកជាមួយនឹងគេនោះដែរអញ្ចឹងហើយបើសិនជាគាត់នៅទីនេះគ្រាន់តែជាតួរំខានមួយតែប៉ុណ្ណោះសម្រាប់ពួកគេអញ្ចឹងហើយគឺចេញទៅវាល្អជាងនៅពេលនោះដែលធ្វើឲ្យអ្វីរបស់យើងគឺគាត់មានអារម្មណ៍ថាឈឺចាប់ខ្លាំងមែនទែនដែលគាត់មិននឹកស្មានថាក្រុមរបស់គាត់នេះបែរជានិយាយបែបនេះមកដាក់គាត់នោះទេទាំងដែលគាត់នេះគឺជាអ្នកដែលលះបង់ច្រើនជាងគេនៅក្នុងក្រុមមួយនេះគាត់សុខចិត្តធ្វើជាអ្នក support ទាំងដែលគាត់មានជំនាញដាវគាត់ខំប្រឹងប្រែងក៏ដូចជាលះបង់ដើម្បីក្រុមនេះច្រើនខ្លាំងមែនទែនប៉ុន្តែនៅចុងក្រោយទទួលលទ្ធផលបែបណាគឺទទួលបានលទ្ធផលដែលត្រូវបានគេនិយាយស្ដីក៏ដូចជាមើងងាយមើលស្រាលថោកទៀតរបស់គាត់ជាដើមចឹងទៅហើយគាត់ថែមទាំងត្រូវបានគេបណ្ដេញចេញពីក្រុមថែមទៀតផងនេះគឺជាភាពជឿចាប់មួយដែលមនុស្សគ្រប់គ្នាតែងតែទទួលបានប្រសិនបើអ្នកទាំងអស់គ្នាលះបង់ខំមនុស្សនោះអីអញ្ចឹងហើយអ្នកទាំងអស់គ្នាគឺតែប្រយ័ត្នប្រយែងឲ្យមែនទៅប្រយ័ត្នជួបមនុស្សបែបហ្នឹងគឺពិបាកខ្លាំងមែនទែនហើយក៏បានបន្តនិយាយទៀតថាគាត់យល់គ្រប់យ៉ាងហើយក៏បានអរគុណសម្រាប់គ្រឿងកន្លងនេះផងដែរដែលពួកគេមានអនុស្សាវរីយ៍ក៏ដូចជាបានតស៊ូប្រឹងប្រែងជាមួយនឹងគ្នាកន្លងមកនេះប៉ុន្តែចុងក្រោយគឺគាត់បានទទួលបានលទ្ធផលបែបនេះគឺគាត់យល់ពីមិត្តភាពរបស់ពួកគេហើយថាពួកគេគឺជាមនុស្សបែបណាល្អប៉ុណ្ណាអាក្រក់ប៉ុណ្ណាហើយចាប់ពីថ្ងៃនេះតទៅគឺលែងមានវត្តមានរបស់គាត់ឈរជើងនៅទីនេះទៀតហើយសង្ឃឹមថាពួកគេនឹងជោគជ័យសម្រាប់ភារកិច្ចរបស់គេបន្តទៀតនៅពេលនោះគឺស្រាប់តែកញ្ញាម្នាក់នោះក៏គេបាននិយាយឌឺតែម្ដងដែលគេបាននិយាយថាអាចប្រាំមន្តអាគមបានច្រើនប៉ុន្តែសមត្ថភាពត្រឹមតែរែងអេសោះបែរជាមកហ៊ាននិយាយបែបនេះដាក់គេទៅវិញពិតជាគួរអស់សំណើចខ្លាំងមែនទែនតែចូលចិត្តធ្វើខ្លួនឯងអស្ចារ្យឃើញឲ្យគួរឲ្យរំខានខ្លាំងណាស់បើសិនជានៅតែបន្តបែបនេះទៀតក៏គេមិនស្វាគមន៍ដែរត្រឹមតែជាមនុស្សកាកកំពេចកំពុកបែបនេះគឺមិនអាចមកចូលរួមជាមួយនឹងក្រុមសម្រាប់រែងអេសរបស់ពួកគេបាននោះទេសម្រាប់មនុស្សការសំណោដូចជាឯងបែបនេះតើឯងមានដឹងដែរឬទេថាមនុស្សគ្រប់គ្នាគេតែងតែហៅឯងថាយ៉ាងម៉េចតើឯងមានដឹងដែរឬទេគេគឺហៅឯងថាគឺជាមនុស្សអន់ខ្លាំងបំផុតក៏ដូចជាមនុស្សដែលអត់ប្រយោជន៍នៅក្នុងក្រុមនឹងឯងគ្មាននរណាម្នាក់ដែលគេស្វាគមន៍ឯងនោះទេតើឯងដឹងដែរឬអត់កាលមកពេលបច្ចុប្បន្នវិញយើងក៏បានឃើញថាតួឯករបស់យើងគឺនៅតែបន្តកាត់សម្លាប់ទៅកាន់ពួក monster ទាំងនោះគឺមិនប្រណីដែរនោះទេក៏ពោលតែចិត្តរបស់គាត់ពេលនេះកំពុងតែក្តៅក្រហាយខ្លាំងមែនទែនក៏បានបន្តនិយាយទៀតថាពួកឯងគឺបានមើលងាយយើងថាមិនមែនជាមនុស្សដែលពូកែនិងអស្ចារ្យអ្វីនោះទេបានត្រឹមតែអួតតែប៉ុណ្ណោះប៉ុន្តែនៅពេលនេះយើងនិយាយថាឯងប្រកាសជាស្លាយក្រោយចាក់ជាមិនខាននោះទេអញ្ចឹងបានយើងនឹងប្រើប្រាស់នៅធម្មពលវេទមន្តរបស់យើងនិងមន្តអាគមទាំងអស់នោះរួមបញ្ចូលគ្នាជាមួយនឹងដាវយកតែម្ដងនិងរួមបញ្ចូលគ្នាបង្កើតជាក្បាច់គុណថ្មីមួយសម្រាប់ឲ្យពួកឯងមើលឲ្យភ្លឺភ្នែកតែម្ដងចាំមើលថាពួកឯងនឹងមើលងាយយើងនៅរបៀបណាទៀតហើយយើងនឹងសន្យាជាមួយនឹងខ្លួនឯងថាចាប់ពីថ្ងៃនេះតទៅយើងមិនឲ្យសត្វនរកពួកឯងនេះមើលងាយយើងថាជាមនុស្សដែលមិនពូកែនិងមិនខ្លាំងទៀតនោះទេយើងនឹងធ្វើឲ្យពួកឯងភ្លឺភ្នែកទាំងអស់តែម្ដងហើយពួកឯងទាំងអស់គ្នាចាំតែបើកក្របភ្នែករបស់ពួកឯងមើលទៅនៅថ្ងៃណាមួយយើងនឹងក្លាយទៅជាអ្នកដែលខ្លាំងជាងគេបំផុតនៅក្នុងពិភពលោកមួយនេះបន្តមកក៏បានរកឃើញថាមានគ្រីស្តាល់មួយក៏ដូចជាមានកាបូស៊ីតមួយផងដែរនៅក្នុងកាតមនុស្សគឺគេបានដាក់ថាគ្រីស្តាល់នឹងឯងហើយក៏បានបន្តនិយាយទៀតថានៅថ្ងៃស្អែកគាត់នឹងទៅដល់ជាន់ទី7បន្តកិច្ចការរបស់គាត់នៅថ្ងៃស្អែកបន្តទៀត
នៅពេលនោះក៏ស្រាប់តែគាត់ឈរសុកក៏ស្រាប់តែឃើញមនុស្សមួយក្រុមកំពុងតែរត់យ៉ាងលឿនសម្ដៅមកកន្លែងគាត់ដែលពួកគេទាំងអស់នោះកំពុងតែរត់តែតផងក៏ដូចជាស្រ័យផងដោយសារតែនៅពេលនោះហាក់បីដូចជាពួកគេកំពុងតែរត់គេចអំពីវិសាចអ្វីមួយយ៉ាងអញ្ចឹងប៉ុន្តែនៅពេលដែលពួកគេបានធ្វើដំណើរមកដល់នោះទ្វាយរបស់យើងកំពុងតែរៀបចេញទៅហើយដែលគេមិនខ្វល់នោះទេក៏ស្រាប់តែលឺពួកទាំងអស់នោះគឺបាននិយាយគ្នាថាប្រសិនបើគាត់នៅតែបន្តនៅទីនេះទៀតប្រកាសជាស្លាប់ជាមិនខាននោះទេដោយសារតែនៅទីនេះគឺមាន monster ក៏ដូចជាបិសាចច្រើនខ្លាំងមែនទែនអញ្ចឹងហើយពួកគេគឺអត់មានជំរឿអីក្រៅពីចាកចេញពីទីនេះទៅក្រៅវិញនោះទេបើមិនអញ្ចឹងទេពួកគេប្រកាសជាស្លាប់គ្មានដីកប់នៅក្នុងនេះជាមិនខាននោះឡើយប៉ុន្តែនៅពេលនោះក៏ស្រាប់តែមានសមាជិកក្រុមរបស់គេម្នាក់ទៀតក៏បាននិយាយថាពួកគេខិតខំប្រឹងប្រែងទ្រាំតែមកដល់ទីនេះហើយពួកគេចាក់ចេញទៅវិញទៅពេលនេះគឺទទួលបានអ្វីខ្លះគឺបាត់ដៃតទេនឹងឯងនៅពេលនោះបារម្ភម្នាក់ក៏បាននិយាយឡើងថាអីគេប្រសិនបើនៅបន្តទៀតនោះគឺមានតែស្លាប់ទាំងអស់គ្នានឹងឯងអញ្ចឹងតែឯងចង់ស្លាប់មែនទេបន្តមកក៏បានបន្តនិយាយទៀតថាខ្ញុំគ្រាន់តែមិនចង់ឲ្យពួកគេស្លាប់តែប៉ុណ្ណោះហើយធ្វើការសម្រេចចិត្តឲ្យបានត្រឹមត្រូវនៅពេលនេះក៏កំពុងតែបារម្ភថាតើក្មេងស្រីម្នាក់នោះគឺមានបញ្ហាអ្វីខ្លះទៅហើយដោយសារតែក្មេងស្រីម្នាក់នោះក៏បានចូលរួមក្រុមមួយហើយនៅក្រុមនោះគឺពួកគេបានសម្លាប់គ្នាយ៉ាងសាហាវព្រៃផ្សៃខ្លាំងមែនទែនហើយគាត់គឺពិតជាមានចិត្តចង់ជួយនាងខ្លាំងមែនទែនប៉ុន្តែមិនដឹងថាធ្វើយ៉ាងម៉េចនោះទេទើបអាចជួយនាងបានអញ្ចឹងតែពួកគេគួរតែចាកចេញពីទីនេះឬមួយក៏ជួយត្រឡប់ទៅជួយនាងវិញដល់គាត់ក៏បានបន្តនិយាយទៀតថាគាត់គួរតែមិនជួយនាងគឺល្អជាងដោយសារតែរឿងរ៉ាវទាំងអស់នេះគឺមិនមែនជារឿងរ៉ាវរបស់គាត់នោះទេចាត់ទុកថារឿងទាំងអស់នេះគឺជាសនាកតរបស់ក្មេងស្រីម្នាក់នោះតែចោះដោយសារតែនាងគឺបានចូលរួមក្រុមមួយនោះនៅពេលនោះក៏ស្រាប់តែធ្វើឲ្យទូឲ្យរបស់យើងគឺគាត់មានកំហឹងខឹងខ្លាំងមែនទែនថែមទាំងក្តាប់ដៃយ៉ាងមាំថែមទៀតផងដោយសារតែគាត់បានយល់អារម្មណ៍មួយថាត្រូវបានគេបោះបង់ចោលពីក្រុមនេះតើវាឈឺចាប់កម្រិតណាត្រូវគេបានបោះបង់ក៏ដូចជាទាត់ចោលនេះគឺវាឈឺចាប់ដល់កម្រិតប៉ុណ្ណាគឺគាត់យល់ទាំងអស់តែម្ដងហើយនៅពេលនោះបារម្ភនោះក៏បានបន្តនិយាយទៀតថាតើពួកគេគួរតែទៅជួយនាងឬអត់ឬមួយក៏យ៉ាងម៉េចដែរដោយបារម្ភមកខាងទៀតក៏បាននិយាយថាមិននឹងអាចទៅជួយនាងបានទៅបើសិនជាជួយខ្លួនឯងទាំងមិនតង់រស់ផងនឹងបើទៅជួយនាងទៀតមានតែខ្សែសង្ខារតែប៉ុណ្ណោះនៅពេលនោះទូឯប្រុសរបស់យើងគាត់ក៏បានបែរមកគ្រូក៏បាននិយាយទៅកាន់ពួកគេថាពួកឯងនេះគឺពិតជាមនុស្សកំសាកក៏ដូចជាគួរឲ្យស្អប់ខ្ពើមខ្លាំងមែនទែនបើជាទុកឲ្យក្មេងស្រីម្នាក់ស្លាប់ចោលទៅវិញតើពួកឯងនេះគឺមានក្នុងនាមជាមនុស្សដែរឬទេតើមានមនោសញ្ចេតនាជាមួយនឹងមនុស្សដែរឬអត់ហើយក្នុងនាមពួកគេគឺជាអ្នកប្រយុទ្ធម្នាក់ក៏ដូចជាអ្នករករោគម្នាក់នោះពួកឯងនេះគឺពិតជាគ្មានសមត្ថភាពតតែសោះបែរជាទុកឲ្យក្មេងស្រីម្នាក់ត្រូវស្លាប់ដោយអយុត្តិធម៌បែបនេះតើពួកឯងមានមុខមាត់អីទៅជួបជាមួយនឹងអ្នកក្លាហានផ្សេងទៀតទៅនៅពេលនោះក៏ស្រាប់តែធ្វើឲ្យបារម្ភម្នាក់នោះគឺមានការផ្ទុះកំហឹងជាមួយនឹងតួឯងយើងខ្លាំងមែនទែនដល់គាត់គឺបាននិយាយថាចុះបើយើងម្នាក់ឯងយើងមិនអាចជួយនាងបានទៅអញ្ចឹងហើយជំរឿនល្អបំផុតនោះគឺមានតែទុកឲ្យនាងឲ្យ monster ទាំងនោះស៊ីតែប៉ុណ្ណោះហើយពួកយើងគឺបានរួចខ្លួននឹងឯងនេះហៅថាលះបង់មួយដើម្បីអាចរស់បានមួយក្រុមហើយគេក៏បានស្ទុះទៅវាប្រហារទៅកាន់តួឯងរបស់យើងប៉ុន្តែតួឯងរបស់យើងចាប់តែដៃរបស់គេក៏វិសតែបន្តិចនោះទេធ្វើឲ្យគេដេកដួលតែម្ដងដោយតួឯងរបស់យើងគឺគាត់បាននិយាយថាឯងគិតខុសហើយខួរក្បាលរបស់ឯងនេះគឺវាអន់ខ្លាំងមែនទែនបើឯងមិនហ៊ានទេទុកឲ្យឯងដេកនៅកន្លែងហ្នឹងតែម្ដងទៅហើយពួកឯងគឺឆាប់ប្រាប់យើងភ្លាមមកថាពួកឯងនេះគឺទុកក្មេងស្រីម្នាក់នោះគឺនៅកន្លែងណាដែរហើយតួឯងប្រុសរបស់យើងគឺបានស្រែកសម្លុតទៅខ្លាំងទៅកាន់ពួកគេថាប្រសិនបើពួកឯងមិនព្រមប្រាប់ថាក្មេងស្រីម្នាក់នោះពួកឯងទុកនៅកន្លែងណានោះទេយើងនឹងសម្លាប់ពួកឯងចោលតែម្ដងមិនឲ្យពួកឯងរស់សំបីតែម្នាក់នោះឡើយបន្តមកយើងក៏បានឃើញថាក្មេងស្រីម្នាក់នោះកំពុងតែចោលកែនៅកន្លែងមួយកន្លែងដែលនាងគឺមិនអាចទៅណាបាននោះទេដោយសារតែច្រកនេះគឺជាច្រកតនឹងឯងហើយនាងពិតជាមានការផិតភ័យខ្លាំងមែនទែនដោយសារតែនៅពេលនេះគឺមានពួក monster ជាច្រើនដែលកំពុងតែចោមរោមនាងក៏ព្រមតែវាយប្រហារជាមួយនឹងនាងផងដែរប៉ុន្តែនៅពេលនោះនាងក៏បានចាប់ប្រើប្រាស់នៅធម្មពលរបស់នាងដើម្បីធ្វើការ shield កំណត់ដើម្បីការពារខ្លួនឯងផងដែរប៉ុន្តែបើទោះបីជានាងប្រឹងប្រែង shield ការពារខ្លួនឯងប៉ុណ្ណាក៏ដោយក៏នាងមិនអាចទប់ជាប់ជាមួយនឹងពួក monster ធំក៏ដូចជាកម្លាំងពួកគេនឹងគឺខ្លាំងជាងនាងគុណនឹង3គុណនឹង4បាននោះឡើយនាងទប់បណ្ដាថែមទាំងនិយាយបណ្ដាថាមើលទៅប្រហែលជានាងមិនអាចរស់បាននោះទេជីវិតរបស់នាងប្រកាសជាស្លាប់នៅទីនេះជាមិនខាននោះឡើយខណៈពេលដែលនាងកំពុងតែយំសោកក៏ដូចជាអង្វរកទៅកាន់ពួក monster ទាំងនោះក៏ស្រាប់តែ monster ម្នាក់បានធ្វើការវាយប្រហារទៅកាន់រណ្ដៅការពាររបស់នាងបែកខ្ចាយអស់បាត់ទៅហើយនៅពេលនេះនាងគឺគ្មានអ្វីការពារខ្លួនឯងបន្តទៀតនោះទេជីវិតរបស់នាងប្រកាសជាត្រូវស្លាប់នៅទីនេះជាមិនខានឡើយប៉ុន្តែនៅពេលនោះក៏ស្រាប់តែមានកម្លាំងអ្វីមួយយ៉ាងបានផ្ទុះនៅចំពោះមុខរបស់នាងហើយក៏បានលេចឡើងនៅបារម្ភម្នាក់ដែលជាតួឯកប្រុសរបស់យើងនឹងឯងហើយតួឯកប្រុសរបស់យើងគឺគាត់មិនរងចាំជួងនោះទេចាប់ផ្ដើមបើកការវាយប្រហារទៅកាន់ពួក monster ទាំងនោះម្ដងមួយសម្រាប់គ្មានប្រមេយដៃនោះទេនៅពេលដែលគាត់កំពុងតែបើកការវាយប្រហារក៏ដូចជាប្រយុទ្ធទៅកាន់ពួក monster ទាំងនោះគាត់បានសម្លាប់ monster មួយក្បាលដែលធ្វើឲ្យក្មេងស្រីម្នាក់នោះគឺមានចម្ងល់ខ្លាំងមែនទែនតានាងកំពុងតែសួរចិត្តរបស់ខ្លួនឯងថាតើបរិបម្នាក់នេះគឺជាអ្នកការពារឬមួយក៏ជាអ្នកកុនដៅឲ្យពិតប្រាកដទៅដោយសារតែគាត់គឺអាចប្រើការពារខ្លួនឯងបានផងក៏ដូចជាអាចសម្លាប់ទៅកាន់ពួក monster ទាំងនោះបានផង
និយាយឲ្យចំទៅអ្នកការពារគឺបានត្រឹមតែការពារតែប៉ុណ្ណោះគឺមិនអាចចូលរួមប្រយុទ្ធជាមួយនឹងពួកគេបាននោះទេពលគឺមានតែអ្នកគុនដៅតែប៉ុណ្ណោះគឺអាចមានស្ទាត់ជំនាញនៅក្នុងការសម្លាប់ពួកកាន់ពង monster ទាំងអស់នឹងបានប៉ុន្តែប្រសិនបើត្រឹមតែជាអ្នកការពារទេគឺមិនអាចសម្លាប់ពួកគេបាននោះឡើយប៉ុន្តែទូឲ្យប្ររបស់យើងគឺបានប្រាសៀលការពារផងព្រមទាំងប្រើជាមួយនឹងការក្បាច់គុនដៅរបស់គាត់សម្រាប់ទៅកាន់ពួក monster ទាំងអស់នោះផងដែរនេះហើយគឺជាមូលហេតុដែលធ្វើឲ្យក្មេងស្រីនោះគឺឆ្ងល់ទៅកាន់ទូឲ្យប្ររបស់យើងថាតើទូឲ្យប្ររបស់យើងគឺជាអ្នកគុនដៅឬមួយក៏ជាអ្នកការពារពិតប្រាកដទៅទោះឲ្យប្ររបស់យើងកំពុងតែឈរចេះរៀងយ៉ាងសង្ហាកវីដាក់ខ្វាច់ខ្វាច់ដូចជាមានយ៉ាងចឹងសង្ហាខ្លាំងមែនទែនបន្តមកចូលទៅប្រយុទ្ធជាមួយនឹងពួក monster ទាំងនោះសម្លាប់គ្មានប្រណីដៃនោះទេសម្លាប់ម្ដងមួយរហូតដល់ពួក monster ទាំងនោះស្លាប់គ្មានសល់តែម្ដងបន្ទាប់ពីគាត់បានសម្លាប់ពួក monster ទាំងនោះហើយក៏បានបែរសួរទៅកាន់ក្មេងស្រីបានថាតើនាងមិនអីទេមែនទេនៅពេលនោះនាងក៏បានដូរចោលទៅខាងក្រោមបន្តមកនាងក៏ចាប់ផ្ដើមអង្គុយយំយកតែម្ដងបន្ទាប់ពីអ្នកក្លាហានទូឲ្យរបស់យើងក៏បានជួយទៅកាន់ក្មេងស្រីម្នាក់រួចហើយក៏បាននិយាយថាប្រសិនបើគ្មានកិច្ចការអ្វីទេក៏ដូចជានាងមិនអីនោះទេគឺគាត់សុំលាទៅមុនសិនហើយប៉ុន្តែនៅពេលនោះក្មេងស្រីម្នាក់នោះក៏បានខកទៅកាន់គាត់ថាឲ្យចាំបន្តិចរួចនាងក៏បាននិយាយថាសូមអរគុណទៅកាន់ការជួយសង្គ្រោះរបស់គាត់ផងដែរប្រសិនបើមិនបានគាត់មកជួយសង្គ្រោះនាងតាន់ពេលនោះទេប្រហែលពេលនេះនាងខ្លាចទៅជាសាសពដែលដេកស្លាប់នៅក្នុងរូងភ្នំនេះតែម្នាក់ឯងបាត់ទៅហើយដូច្នេះហើយគឺនាងមិនមានអ្វីតបស្នងសងគុណទៅកាន់គាត់វិញនោះទេមានតែពាក្យថាអរគុណច្រើនខ្លាំងណាស់សម្រាប់ការជួយសង្គ្រោះជីវិតរបស់នាងបន្ទាប់មកនាងក៏បានណែនាំឈ្មោះរបស់នាងផងដែរដោយនាងគឺមានឈ្មោះថា Sovia Claudel អញ្ចឹងហើយមានសូមហៅនាងថាគឺ Via តែម្ដងទៅដោយសារតែឈ្មោះមួយនេះគឺវាងាយស្រួលហៅនឹងឯងបន្ទាប់ពីគាត់បានលើឈ្មោះនេះហើយក៏រៀងផ្លឹកផាំងបន្តិចក៏បានមើលទៅផ្លាកសញ្ញាក្អាតរបស់នាងគឺមានរូបទន្សាយក៏ដូចជារូបព្រះច័ន្ទមួយចំណិតដែលទន្សាយនោះកំពុងតែទំលើនឹងឯងហើយក៏បាននិយាយថាឲ្យគាត់សុំទោសផងដែលមុននេះបន្តិចហ្នឹងគាត់មិនបានណែនាំឈ្មោះរបស់គាត់ទៅកាន់ឲ្យនាងស្គាល់ដែលគាត់ក៏បានប្រាប់ថាគឺគាត់មានឈ្មោះថាអរុនដូរ៉ាអញ្ចឹងឲ្យមានសុំហៅថាដូរ៉ាតែម្ដងទៅគឺងាយស្រួលហៅជាងអញ្ចឹងឈ្មោះទូឲ្យរបស់យើងគឺមានឈ្មោះថាដូរ៉ានឹងឯងបន្ទាប់មកហ្វីយ៉ានាងក៏បាននិយាយបន្តទៀតថាតើដូរ៉ារបស់យើងគឺអាចជួយនាងម្ដងទៀតបានឬអត់នាងនឹងព្រមតបស្នងសងគុណទៅកាន់ដូរ៉ារបស់យើងគ្រប់សពបែបយ៉ាងតែម្ដងឲ្យតែដូរ៉ារបស់យើងត្រូវការនៅពេលនោះដូរ៉ាក៏បានមកឡើងក្រហមដោយសារតែគេនឹងគឺបានគិតប្រេះផ្ដាស់ដូចជាអ្នកកំពុងតែមើលយ៉ាងចឹងហើយក៏បាននិយាយប្រាប់ទៅកាន់នាងថាគាត់ជួយនាងគឺគ្រាន់តែចង់ជួយដើម្បីអស់ជីវិតចិត្តរបស់គាត់តែប៉ុណ្ណោះគឺគាត់មិនចង់បានអ្វីក្រៅពីការជួយនឹងនោះទេប៉ុន្តែហ្វីយ៉ានាងក៏បានសុំអង្វរទៅកាន់ដូរ៉ាថាឲ្យជួយនាងមួយលើកនេះថែមទៀតផងមកនាងពិតជាមិនអាចខ្វះជំនួយរបស់ដូរ៉ារបស់យើងពិតមែនហើយក៏ដោយសារតែឃើញនាងអង្វរដល់ថ្នាក់នេះទៅហើយដូរ៉ារបស់យើងគឺមិនដាច់ចិត្តពីនាងនោះទេក៏បានយល់ព្រមជាមួយនឹងនាងតែម្ដងទៅបើនៅពេលយប់ពួកគេក៏បានធ្វើដំណើរមកដល់កន្លែងហាងមួយកន្លែងដល់នៅទីនោះយើងក៏បានឃើញថាមានផ្លាកសញ្ញាសម្គាល់នៅកន្លែងនោះគឺហាក់បីដូចជាខោអាវរបស់ហ្វីយ៉ាយើងខ្លាំងមែនទែនដែលហ្វីយ៉ាក៏បាននិយាយថានៅទីនេះគឺអាហារដ្ឋានត្បិតថារៀងថោកបន្តិចប៉ុន្តែសម្រាប់ម្ហូបវិញគឺឆ្ងាញ់ខ្លាំងមែនទែនគឺអត់ជាបញ្ហានោះទេប៉ុន្តែដូរ៉ាគឺមិនបានចាប់អារម្មណ៍ទៅកាន់សម្ដីរបស់ហ្វីយ៉ានោះទេដែលក៏គឺបានឃើញផ្លាកសញ្ញានឹងក៏បាននិយាយថាតកោទុនសាយទៀតតើមើលទៅក៏ប្រកាសជាមិនអាចស្មានថាខុសនោះទេប្រកាសជាត្រូវ 100% ហើយដោយសារតែផ្លាកសញ្ញាមួយនេះគឺជាត្រកូលមួយដែលធំខ្លាំងមែនទែននៅក្នុងការរុករកឬមកគេហៅថាអ្នកប្រមាញ់សត្វនឹងឯងទីទៅត្រកូលរបស់ពួកគេគឺជាមហានគរគ្នាយើងគឺធំខ្លាំងមែនទែនអញ្ចឹងមានន័យថាហ្វីយ៉ារបស់យើងនេះប្រកាសជាត្រកូលនៃគ្រួសារធំមួយនឹងជាមិនខាននោះឡើយហើយពោត្រកូលរបស់នាងគឺជាត្រកូលទុនសាយនៃប្រាក់នៃមេត្រីអញ្ចឹងហើយត្រកូលមួយនេះគឺជាត្រកូលមួយដែលរុករកធំមួយបំផុតនៅក្នុងមហានគរគឺមានភាពល្បីល្បាញខ្លាំងណាស់ដូរ៉ាក៏បានបង្ហាញមួយឃ្លាទៀតថាជាពិសេសគឺជាមនុស្សម្នាក់នោះនឹងឯងបន្តមកយើងក៏បានឃើញនារីម្នាក់ដែលកំពុងតែអង្គុយនៅតុបាយនៅពេលនោះសូហ្វីយ៉ានាងក៏បានហៅនារីម្នាក់នឹងថាគឺជាបងស្រីរបស់នាងនឹងឯងដែលធ្វើឲ្យទូឲ្យប្រាប់យើងគឺជាដូរ៉ានឹងគឺគាត់មានការភ្ញាក់ផ្អើលខ្លាំងមែនទែនដែលហាក់បីដូចជាគាត់កំពុងតែហាក់បីដូចជាស្គាល់ទៅកាន់នារីម្នាក់នឹងឯងបន្តមកហ្វីយ៉ានាងក៏បានសួរទៅកាន់បងស្រីរបស់នាងថាហេតុអីបានជាបងស្រីនៅថ្ងៃនេះនៅទីនេះទៅវិញបងស្រីរបស់គាត់ក៏បានប្រាប់ថានៅថ្ងៃនេះគឺគាត់មានការប្រជុំនឹងឯងបន្ទាប់មកបងស្រីរបស់គេក៏បានធ្វើមុខរៀងមកបន្តិចក៏ដូចជាសម្លុតសួរទៅកាន់ប្អូនរបស់គេថាតើឯងកំពុងតែណោជាមួយនរណាដែរតើឯងកំពុងតែមកជាមួយនឹងមិត្តប្រុសរបស់ឯងមែនឬអត់ដែលធ្វើឲ្យហ្វីយ៉ាក៏បានបញ្ញាបកស្រាយប្រាប់ទៅកាន់បងស្រីរបស់គេថាវាមិនលឺដល់ថ្នាក់នឹងនោះទេបងស្រីរបស់គេក៏បានក្រោកឈរឡើងរួចក៏បាននិយាយថាគឺលោកដូរ៉ាទេអីពិតជាលោកពិតមែនដូរ៉ាក៏បានយល់ដែររបស់គាត់ឯក្បាលបន្តិចហើយក៏បាននិយាយថាហើយយូរហើយដែលពួកយើងមិនបានជួបគ្នានៅនាង Selma Claudel ហ្វីយ៉ានាងក៏បាននិយាយថាតើដូរ៉ាស្គាល់បងស្រីរបស់នាងដែរមែនឬអត់ដូរ៉ាក៏បាននិយាយថាប៉ុណ្ណាគឺគាត់ស្គាល់បងស្រីរបស់នាងអូខេនៅគ្នាយើងខ្ញុំសូមបញ្ចប់សាច់រឿងរបស់យើងត្រឹមតែប៉ុណ្ណឹងគឺជាសាច់រឿងជនវរៈបរោះដែលត្រូវគេបានបណ្ដឹងជាពីក្រុមនឹងឯងអញ្ចឹងខ្ញុំសង្ឃឹមថាគ្នាយើងនឹងជួយបន្តគាំទ្រទៅកាន់ Channel CGD ដើម្បីឲ្យខ្ញុំបន្តទៀតហើយខ្ញុំនឹងព្យាយាមបញ្ចេញវីដេអូរាល់ថ្ងៃតែម្ដងគ្រាន់តែថារឿងខ្លះខ្ញុំមិនអាចសម្រាយវាមកពេញទេដោយសារតែមួយរឿងខ្ញុំព្យាយាមលម្អិតសាច់រឿងរបស់វាអញ្ចឹងហើយគឺ view ខ្លាំងមែនតើគ្នាយើងណាមួយខ្ញុំមិនសូវមានពេលដែរដល់អញ្ចឹងទៅគឺសម្រាយបានតិចខ្លាំងមែនតើសង្ឃឹម
ខំដាក់គ្នាយើងក៏អាចយកចូលអធិស្ឋានមកកាន់ខ្ញុំផងដែរហើយអ្នកទាំងអស់គ្នាសារៈណាគ្នាយើងណាក៏ចង់ចូលក្រុម Telegram របស់ខ្ញុំអីគឺអាចចូលនៅក្នុងខាងក្រោម link នៅក្នុង caption ក៏ដូចជា comment បានខ្ញុំនឹងដាក់ក្នុង comment តែម្ដងទៅគឺងាយស្រួលចូលជាងអ្នកនរគ្នាគឺចុចទៅគឺឃើញយកតែម្ដងអូខេខ្ញុំបាទ CGD ណាមេគឺជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ